អរគុណអរគុណអរគុណទាំងអស់គ្នាអរគុណចំពោះការឆ្លៃនិងការគ្រប់គ្រងអរគុណមែនតែនថ្ងៃនេះមានកិត្តិយសបានចូលរួមក្នុងកម្មវិធីតន្ត្រីពុករីស្វ៉ែតអរគុណខ្លាំងណាស់អញ្ចឹងអូខេអញ្ចឹងរីរីនឹងសម្ដៅជាមួយនឹងខ្ញុំមកបាទទៀតហើយសង្ឃឹមថាអ្នកទាំងអស់គ្នាពុកម្ដងបងប្អូនទាំងអស់ប្រកបជាសុខសប្បាយហើយប៉ុន្តែខែភ្លៀងចឹងសូមថែរក្សាសុខភាពផងកុំឲ្យផ្ដាសាយទាំងអស់គ្នាណាអរគុណរីរីនឹងសម្ដៅជាមួយខ្ញុំនៅបន្តបន្តទៀតដូចតទៅអរគុណចា I love you too, baby. សំណុំពររបស់កូននៅក្នុង Facebook ចង់